ខ្លះថាណែអអនុមោទនានឹងអត់ត្រូវទេថាសុំអ្នកមោទនាបានត្រូវអឺហើយចិត្តតែជឿទៅបែកពុះមាត់ទៅបល័យក្រៅសាលាអស់ហើយពពុទ្ធអត់ដែលមានស្រីទេអនុមោទនាបានត្រូវមិនមែនសុំអ្នកមោទនាអាត្មាឃើញយាយយាយខ្លះគាត់ដែរមកទៅសូត្រទៅទេសនាថាសុំអ្នកមោទនាដែលថាអនុមោទនាគាត់ថាគេមកថាអទេដូចគុណថាអចុងវាអាក្រក់វាគេមកបដៅអាត្មាអ្នករៀនបល័យវិញអរគុណណាស់ញោមចេះក្រៅសាលាមួយទៀតតាមពិតអនុមោទនាបានត្រូវអញ្ចឹងអាទិដ្ឋិយល់នេះពិបាកកែបំផុតពពុទ្ធលោកថាអវិជ័យថាពិបាកទោសធ្ងន់ណាស់ប៉ុន្តែពពុទ្ធលោកខ្លាចទិដ្ឋិមនុស្សអារឿងមច្ឆាទិដ្ឋិនេះមួយគឺទាញមនុស្សធ្វើខុសគ្រប់បែបយ៉ាងទាំងអស់មិនតែខ្លួនឯងខុសដឹកនាំគេទៅខុសទៀតណាញោមណាលងមួយទៀតភពអារឿងភពនឹងអញ្ចឹងដែរបើមិនកើតជាទេវតាកើតជាមនុស្សកើតជាមនុស្សប្រអិនប្រព្រំចុះមកប្រែតនរកទេវតាមនុស្សទៀតវិលទៅវិលមករងទុកអាដែលអាដែលដូចពពុះទឹកប៉ោងបែកប៉ោងបែកប៉ោងបែកហើយអវិជ្ជាក៏មិនងាយឆ្លងផុតបានលោកថាអវិជ្ជាសេចក្តីងឹតល្ងងរបស់មនុស្សនេះឆ្លងផុតបានតតែមនុស្សមានការព្យាយាមធ្វើសេចក្តីមិនបរិសុទ្ធឲ្យបរិសុទ្ធទៅបានបានលោកហៅថាការឆ្លងនេះអនលងឆ្លងទៅបានដោយសារសទ្ធាសទ្ធាយតរតិអោខាំងឆ្លងលងបានតលមានសទ្ធាមកធ្វើបន់មកស្ដាប់ធម៌អញ្ចឹងបានចេះតែយល់យល់ដឹងកាន់តែមានបញ្ញាណាញោមណាហាអបមាទេនអនវាំងឆ្លងវាលវត្តសង្សារមហាធំធេងនេះទៅបានដោយសេចក្តីមិនប្រមាទឆ្លងការទុកលំបាកបានវិរិយេនទុក្ខមច្ចេតិតលតែព្យាយាមបានឆ្លងផុតបើមិនព្យាយាមមិនមកទេឆ្លងមិនផុតទេហើយមួយទៀតលោកថាបញ្ញាយៈបរិសុទ្ធតិឆ្លងសេចក្តីមិនបរិសុទ្ធឲ្យបរិសុទ្ធទៅបានដោយសារបញ្ញាអញ្ចឹងទាំងអស់នឹងនៃក្នុងធម៌មានន័យថាយើងមកស្ដាប់ធម៌មានសទ្ធាទៅអាចឆ្លងផុតទៅណាញោមណាឥឡូវផុតពីនឹងមកទៀតនិយាយពីរឿងចាក់សាបចាក់អឺចាក់សាបចាក់ក្នុងដីវត្តមាននិយាយខ្លះគាត់ថាខ្ញុំបើគេបបួលចូលអាចូលក្បឿងបានខ្ញុំចូលចិត្តអាចចូលក្រូខ្ញុំមិនចង់ធ្វើទេព្រោះគេអង្គុយដាក់គូតពីលើហើយបើអាក្បឿងបាននៅពីលើក្បាលគេអ្នកខ្លះថាខ្ញុំមិនចូលសោះអាចដើរហ្នឹងចូលទៅគេជន់រាល់ថ្ងៃហើយយល់ថាគេជន់ហ្នឹងវាបាបក៏អាម៉េចអាគេជន់ហ្នឹងហើយដែលបានបុណ្យណោះហើយបើញោមអត់មានចដើឲ្យគេឡើងតាមជើងកសទៅឃើញគេពិបាកដែរហើយដល់ដាក់ចដើឃើញគេឡើងទៅស្រួលឃើញឲ្យស្រួលទៅគេដែរអាហ្នឹងវាបានបុណ្យនេះតាហើយបើបកការ៉ូចេញឲ្យគេអង្គុយដីក្រហែងក្រហមគូតនឹងវាមានតែស្រួលអីវាឈឺហើយទៅដល់ដាក់ការ៉ូទៅអង្គុយទៅវាស្អាតដាក់ពូកដាក់ព្រំអីទៀតទៅអង្គុយទៅវាអត់ឈឺគូតឲ្យគេស្រួលតាវាមិនមែនទៅបានគេអង្គុយធ្ងន់យើងឯណាញោមអង្គុយទៅបានប៉ុនណាតាមពិតមិនមែនបានប៉ុនទៅដបូលលើទេអាក្រោមនេះបានប៉ុនដែរណាញោមហើយបើធ្វើតែដបូលលើអាខាងក្រោមអង្គុយមិនកើតទៅអត់មានកន្លែងអង្គុយអាដែរហ្នឹងមិនចឹងចឹងចាក់សាបនេះគេដើររាល់ថ្ងៃបានប៉ុនអ្នកសេដ្ឋីមួយគាត់មកវត្តមកអីចឹងតាមផ្លូវវាមានភក់ដល់តែមានភក់គាត់វាអាណិតនឹងធ្វើម៉េចទេអញទៅរកថ្មមកដាក់ឲ្យគេទុំម្ដុំលិចម្ដុំកើតទៅកុំឲ្យប្រឡាក់ភក់ស្រាប់ហើយទៅរកបានអាខ្មោចក្បាលគោក្បាលក្របីដែលវាងាប់ទៅយកមកដាក់ឲ្យគេទុំទុំលើឆ្អឹងក្បាលគោក្បាលក្របីហ្នឹងគេឆ្លងផុតទៅដោយស្រួលមកប៉ុណ្ណេះគាត់កើតជាមហាសេដ្ឋីណាញោមបានកើតជាសេដ្ឋីមកសាកលបងសារបានគាត់ថាគាត់ធ្វើបុណ្យអីបានកើតជាសេដ្ឋីគាត់យកខ្មោចក្បាលក្របីងាប់យកមកដាក់ឲ្យគេជន់តើអូខ្ញុំមើលឃើញដែរហើយនឹងគ្រាន់តែខ្មោចក្បាលក្របីផងតម្រាំយើងធ្វើសាបធ្វើដីឲ្យគេជន់បានច្រើនជំហានទៀតវាមិនបានកាន់តែច្រើនជាងនឹងណាញោមណាពពុទ្ធយើងកាលកើតជាសមេតតបោះជំនាន់ពពុទ្ធទីបាំងកព្រះអង្គក្រាបយកខ្លួនព្រះអង្គធ្វើផ្លូវឲ្យពពុទ្ធជន់ណាពពុទ្ធជន់ហើយព្រះអង្គថាមនុស្សនេះនឹងបានត្រាស់ជា